បាទថ្ងៃនេះយើងអឺរកឃើញអឺអីប្លែកទៀតណាបាទអឺអឺផេកអឺអីគេដើមអំពិលទឹកយើងខ្ញុំបានរកឃើញកន្លែងអឺអស្ចារ្យមួយបាទកន្លែងនេះដឹងកន្លែងគេអីទេបាទពេលនេះយើងខេបាទនៅណានេះនៅតំបន់ណានេះបាទ អីគេបាទប្លែកទៀតហ៎បាទពេលនេះផេកយើងកំពុងតែចូលទៅសួរអ្នកនៅក្នុងហ្នឹងហ៎បាទថាអ្នកនៅក្នុងហ្នឹងសងំនៅក្នុងហ្នឹងធ្វើអីបាទហើយកសាងអារោងប៉ុនញ៉េះហ្នឹងធ្វើអីបាទពេលនេះអឺយើងកុំតន់បាទពេលនេះយើងមើលស្បែកជើងគាត់សិនបាទអូបាទស្បែកជើងគាត់ទំនើថ្លៃហ៎បាទហើយនេះគេបាទសម្រាមគាត់ស៊ីមែនបាទយើងអត់ដឹងទេបាទហើយ អីគេបាទពេលនេះយើងទៅសួរសុកទុកគាត់សិនបាទមើលអូគាត់នៅក្នុងមែនអឺបងបងឯងសង់រូងដើម្បីគេបង ដើម្បីធ្វើឡានដឹកដីយមើលបាក់គេមើលទៅមុខហើយណា ហើយបងឯងអឺធ្វើរូងហ្នឹងយកមកពីណាខ្លះនេះអាពួកនេះ យកមកពីទ្រុងមន់ លួចគេអីបង ក៏បានលួចគ្នាអី អូខុសឆ្គងខមាទូផងអឺអ្នកមើលអីចឹងណាបាទពេលនេះនេះមិនមែនអ្នកកសាងអូមើលមុខអ្នកកសាងតិចឲ្យច្បាស់តិចញឹមញែមមួយបាទក្នុងរឿងតូចមួយបាទហើយយកអីគេនេះយកដងរែកឯងយកដងរែកមកធ្វើដវោហើយយកអីគេនេះមកធ្វើដវោដឹងឯងបាទតំណងផិនគេបាទហើយនៅណានេះនៅនេះដើមអីគេនេះពេលនេះគាត់នឹងទៅណាទៀតទេបាទហើយយើងក៏អស់អីនិយាយដែរបាទបាទពេលនេះយើងជួបអីប្លែកទៀតបាទពេលនេះយើងជួបអីប្លែកទេបាទពេលនេះយើងជួបអឺជួបពេលនេះយើងជួបអឺអឺគេនេះសត្វអីដូចសត្វដៃណូស័រមិនដឹងនេះបាទយើងជួបអឺអីគេនេះយើងយកដែរជួបនេះអីគេសត្វចម្លែកមែនអឺសត្វចម្លែកនៅក្នុងផែនដីមែនអឺអីគេនេះអូយើងមិនដែរជួបទេបាទអីគេនេះបាទអឺនឹងស្អីគេនឹងសត្វអីគេអឺចុយម៉ាយដល់កអញ្ចឹងបាទនោះបរោះម្នាក់នោះបាទនេះបាទបងប្អូនអាចមកលេងបានបាទនៅនេះគេហៅថាភូមិអឺកន្លែងគុលបាទបាទខុសតាណាមួយអធិស្ឋានផងបាទនិយាយខុសតាណាមួយនិយាយអឺខន្តីតាណាមួយនិយាយខុសស្គមតាណាមួយនិយាយខុសសូមអធិស្ឋានឲ្យខ្ញុំបានផងបាទឥឡូវខ្ញុំសូមបញ្ចប់ដោយត្រឹមហ្នឹងហើយបាទខុសអធិស្ឋានបាទសូមអភ័យទោសបាទខ្ញុំគ្រាន់តែចង់ធ្វើវីដេអូសើចសប្បាយអីខ្លះខ្លះអីចឹងណាបានហើយបាទបងប្អូនបានណាអស់ត្រូវហើយបានហើយ